ជំពូកទី10ភិក្ខុណីមានកោកាលព្រះសាស្តាទ្រង់គង់នៅក្នុងវត្តជេតពនមានភិក្ខុណីមួយអង្គមានកោធ្វើឲ្យផ្អើលជ្រួលច្របល់នៅក្នុងសំណាក់ភិក្ខុសង្ឃនិងភិក្ខុណីសង្ឃភិក្ខុណីទាំងឡាយបានចូលទៅសួរភិក្ខុណីនោះថាមនាលនាងនាងមានកោប្រហេតអ្វីភិក្ខុណីនោះបានឆ្លើយថាបបិទ្ធភិក្ខុណីដ៏ប្រសើរខ្ញុំមិនដឹងថាហេតុអ្វីទើបបានជាខ្ញុំមានកោទេខ្ញុំម្ចាស់ជាអ្នកមានសិលបរិសុទ្ធខ្ញុំមិនបានប្រព្រឹត្តខុសធម៌និងវិន័យឡើយភិក្ខុណីទាំងឡាយបាននាំភិក្ខុណីនោះទៅកាន់សំណាក់ភិក្ខុទេវទត្តដែលជាមេគ្រប់គ្រងគណៈសង្ឃភិក្ខុណីទាំងនោះបានពោលថាបបិទ្ធលោកម្ចាស់កលធីតានេះលះបង់នៅស្វាមីហើយមកបួសស្រាប់តែមានកោយើងខ្ញុំម្ចាស់មិនដឹងថានាងមានកោក្នុងកាលនៅជាក្រហស្ថឬបព្វជិតទេតើឲ្យយើងខ្ញុំម្ចាស់គួរធ្វើដូចម្តេចភិក្ខុទេវទត្តជាបុគ្គលមិនមានខន្តីនិងមេត្តាធម៌ក៏គិតឡើងថាគេនឹងតេះដៀលយើងថាភិក្ខុណីនៅក្នុងសំណាក់ទេវទត្តមានកោគួរឲ្យខ្ពើមរអើមណាស់ទេវទត្តនេះជាអ្នកមិនចេះថែរក្សានៅពួកគណៈខ្លួនហេតុនេះយើងនឹងត្រូវបណ្ដេញភិក្ខុណីនេះចេញភិក្ខុទេវទត្តក៏បានបណ្ដេញភិក្ខុណីនេះចេញតាមការគិតរបស់ខ្លួនគ្រានោះភិក្ខុណីនោះក៏បានគិតឡើងថាភិក្ខុទេវទត្តនេះមិនមែនជាព្រះពុទ្ធឡើយហើយយើងមិនមែនមកបួសដោយសារយើងមានជំនឿលើភិក្ខុទេវទត្តនោះទេគឺយើងបួសក្នុងសំណាក់ព្រះសម្មាសម្ពុទ្ធជាព្រះអគ្គបុគ្គលដ៏ប្រសើរក្នុងលោកម្យ៉ាងទៀតការបួសរបស់យើងបានដោយលំបាកខ្លាំងណាស់យើងមិនអាចសឹកបានឡើយយើងនឹងចូលទៅរកព្រះសាសនាដើម្បីសូមឲ្យព្រះអង្គជួយដោះស្រាយនៅបញ្ហារបស់យើងភិក្ខុណីនោះក៏បានធ្វើដំណើរចេញពីវត្តរាជគ្រឹះទៅកាន់វត្តជេតពនអស់ចម្ងាយផ្លូវ40យោជន៍ព្រះសាស្តាព្រះអង្គទ្រង់ជ្រាបហេតុសពគ្រប់ដោយសព្វញ្ញុតញ្ញាណថាភិក្ខុណីនេះមានកោតាំងពីនៅជាគ្រហស្ថមកម្ល៉េះតែព្រះដ៏មានប្រភិយទ្រង់ព្រះចិន្តាថាអធិកោនេះត្រូវវិនិច្ឆ័យនៅក្នុងបរិស័ទទាំង4មួយអន្លើដោយព្រះរាជាជាមុនសិនលុះព្រឹកឡើងព្រះអង្គទ្រង់ត្រាស់បង្គាប់ឲ្យយាងព្រះរាជាព្រះបាទបសេនតិកោសលមហាអនាថបណ្ឌិកចលអនាថបណ្ឌិកមហាឧបាសិកាវិសាខាឲ្យប្រជុំបរិស័ទទាំង4ក្រោមអធិបតីភាពរបស់ឧបាលីដើម្បីជំរះនៅអធិការរបស់ភិក្ខុណីនោះព្រះឧបាលីគង់លើអាសនៈដ៏ប្រសើរអញ្ជើញមហាឧបាសិកាវិសាខាមកក្នុងទីចំពោះមុខព្រះរាជាឲ្យជួយដោះស្រាយអធិការនេះហើយព្រះឧបាលីមានធរណីកាថាមនាលនាងវិសាខាចូលនាងសួរភិក្ខុណីនោះមើលតើនាងបួសក្នុងខែណាថ្ងៃណាហើយត្រួតពិនិត្យមើលករបស់នាងតើនាងមានកមុនបួសឬក៏ក្រោយបួសឧបាសិកាវិសាខាបានបាំងវាំងននឲ្យភិក្ខុណីនោះអង្គុយហើយពិនិត្យមើលដៃជើងផ្ចិតពោះជាដើមដោយសាកសួរថ្ងៃខែឆ្នាំដែលនាងចូលមកបួសបន្ទាប់មកមហាឧបាសិកាទើបកំណត់ច្បាស់ថានាងមានផ្ទៃពោះតាំងតែពីនៅជាគ្រហស្ថមកម្ល៉េះទើបមហាឧបាសិកាយករឿងនោះទូលដល់ព្រះឧបាលីឲ្យបានជ្រាបព្រះឧបាលីក៏បានប្រកាសភាពបរិសុទ្ធរបស់ភិក្ខុណីនោះចំពោះមុខបរិស័ទទាំង4ភិក្ខុណីនោះក៏បានថ្វាយបង្គំលាព្រះសាសនានិងភិក្ខុសង្ឃទៅកាន់ទីសំណាក់របស់ខ្លួនវិញមិនយូរប៉ុន្មានភិក្ខុណីក៏បានប្រសូតនៅទីរុមួយដ៏ស្អាតហើយដាក់នាមថាកស្សបៈខាងក្រោយមកក៏មានឈ្មោះថាកុមារកស្សបៈពេលដែលកុមារកស្សបៈចម្រើនព្រះជន្មបាន7ឆ្នាំក៏បានចេញទៅបួសហើយបានសម្រេចជាព្រះអរហន្តមួយអង្គព្រះនាមថាព្រះកុមារកស្សបតថាសូមរំលឹកឡើងវិញថាភិក្ខុណីនេះជាធីតារបស់លោកសិទ្ធិម្នាក់ដែលមានទ្រព្យសម្បត្តិជាច្រើននៅក្នុងក្រុងរាជគ្រឹះសិទ្ធិធីតានេះមានចិត្តជ្រះថ្លានៅក្នុងព្រះពុទ្ធសាសនា
នាងតែងតែមកសូមអង្វរមាតាបិតាជារឿយរឿយដើម្បីចេញទៅបួសតែមាតាបិតាតែងតែឃាត់មិនអនុញ្ញាតឲ្យទៅបួសដោយសារលោកមានកូនស្រីតែមួយហើយនាងគិតថាប្រសិនបើអញមិនបានទៅបួសឥឡូវនេះទេដល់ពេលមានប្តីនឹងសូមប្តីទៅបួសឲ្យទាល់តែបានពេលនាងពេញវ័យហើយក៏បានរៀបការជាមួយនឹងកូនសេដ្ឋីម្នាក់ដែលមានទ្រព្យសម្បត្តិស្ដុកស្ដម្ភដូចគ្នានាងជាអ្នកមានសិលមានកល្យាណធម៌គោរពស្វាមីដូចជាទេវតាដោយការរួមរស់ជាមួយស្វាមីនាងក៏មានកោតែនាងមិនបានដឹងថាខ្លួនមានកោនោះទេគ្រានោះនៅក្នុងនគរមានពិធីអ្នកខត្តឫកបុណ្យចូលឆ្នាំស្វាមីនាងបានឲ្យនាងតាក់តែងគ្រឿងអលង្ការដើម្បីឲ្យនាងដើរលេងកំសាន្តដូចជាអ្នកស្រុកទូទៅតែនាងពោលថាបបិទ្ធព្រះអយ្យបុត្រខ្ញុំមិនចូលចិត្តតាក់តែងគ្រឿងអលង្ការនឹងរូបកាយនេះទេព្រោះរូបកាយនេះជារបស់មិនស្អាតគួរឲ្យខ្ពើមរអើមណាស់ពេលនោះស្វាមីក៏សួរថាប្រសិនបើអូនឃើញទោសនៅក្នុងរាងកាយនេះហេតុអ្វីបានជាអូនមិនបួសទៅនាងភរិយាក៏ឆ្លើយថាប្រសិនបើអយ្យបុត្រអនុញ្ញាតខ្ញុំនឹងទៅបួសក្នុងថ្ងៃនេះភ្លាមសេដ្ឋីបុត្រក៏បានអនុញ្ញាតតាមសំណូមពររបស់នាងដោយចាត់ចែងមហាទានធ្វើគ្រឿងសក្ការៈដ៏ធំហើយហោមនាងទៅបួសនៅក្នុងសំណាក់ភិក្ខុនីដែលជាបពុះរបស់ភិក្ខុទេវទត្តកាលអធិការបានស្ងប់រម្ងាប់តាមធម៌វិន័យហើយភិក្ខុទាំងឡាយក៏បានសរសើរព្រះដ៏មានព្រះភាកថាព្រះសម្មាសម្ពុទ្ធព្រះអង្គជាធម្មរាជព្រះអង្គបរិបូរដោយករុណាធម៌និងមេត្តាធម៌ទ្រង់អនុគ្រោះដល់ភិក្ខុនីនិងព្រះកុមារកស្សបៈឲ្យរួចផុតពីការគាបសង្កត់របស់ភិក្ខុទេវទត្តព្រះបរមសាស្តាទ្រង់និមន្តមកកាន់ធម្មសភាហើយគង់លើអាសនៈដ៏ប្រសើរហើយទ្រង់ក៏សួរភិក្ខុទាំងឡាយថាមនាលភិក្ខុទាំងឡាយអ្នកទាំងឡាយកំពុងប្រជុំពិភាក្សាគ្នារឿងអ្វីភិក្ខុទាំងឡាយក្រាបទូលព្រះសាស្តាថាបបិទ្ធព្រះដ៏មានព្រះភាកយើងខ្ញុំព្រះករុណាកំពុងពិភាក្សាគុណនៃព្រះអង្គនៅក្នុងរឿងអនុគ្រោះភិក្ខុនីដែលមានកលព្រះសម្មាសម្ពុទ្ធទ្រង់ឆ្លើយតបភិក្ខុទាំងឡាយថាមនាលភិក្ខុទាំងឡាយតថាគតអនុគ្រោះអ្នកទាំងពីរនេះមិនមែនត្រឹមតែក្នុងកាលឥឡូវនេះទេសូម្បីក្នុងកាលជាតិមុនក៏តថាគតបានអនុគ្រោះដល់អ្នកទាំងពីរនេះដែរបន្ទាប់មកព្រះដ៏មានព្រះភាកក៏ទ្រង់បាននិទានរឿងពីអតីតដូចតទៅនិក្រោធមគ្គរាជជាតកក្នុងកាលកន្លងទៅព្រះបាទព្រហ្មទត្តសោយរាជនៅក្នុងដែនកាសីកាលនោះព្រះពោធិសត្វបានអន្ទូលកំណើតជាប្រើសមួយមានឈ្មោះថានិក្រោធមគ្គរាជមានរោមពណ៌ល្អដូចជាមាសមានដួងនេត្រាដូចជាដុំនៃកៅមនីមានប្រាស500ជាបរិវារនៅក្នុងព្រៃនោះដែរមានក្រុមប្រាសដតី500ទៀតដឹកនាំដោយស្ដេចប្រាសមួយឈ្មោះថាសាខៈសម័យនោះព្រះបាទព្រហ្មទត្តសពព្រះរាជហឫទ័យយកស្ដេចប្រាសជាព្រះរាជក្រយាហាហើយទ្រង់តែងតែបញ្ជាពលដែលជាប្រជានុរាស្ត្រឲ្យទៅបរបាញ់សម្លាប់សត្វប្រាសជារៀងរាល់ថ្ងៃពួកពលទាំងនោះតែងតែលះបង់ការងារផ្ទាល់ខ្លួនដែលត្រូវតែធ្វើស្រែចំការជាដើមទង្វើនេះនាំឲ្យប្រជារាស្ត្រគិតគ្នាថាព្រះរាជាតែងតែធ្វើឲ្យការងារយើងវិនាសព្រោះហេតុនោះពួកយើងនឹងដាំដើមឈើឲ្យបានច្រើននៅក្នុងអធានមួយហើយគៀនៅពួកប្រាសឲ្យចូលទៅកាន់អធាននោះយើងធ្វើរបងខាងទុកសម្រាប់ព្រះរាជាបរបាញ់ដោយព្រះអង្គឯងកុំឲ្យរំខានការងារនិងផលដំណាំរបស់យើងប្រជារាស្ត្រទាំងនោះក៏បានធ្វើដូចដែលពួកគេបានគិតហើយឡោមព័ទ្ធព្រៃធ្វើជាអធានត្រឹមមួយយោជន៍សម្រាប់ព្រះរាជាទ្រង់ក្រសាលបរបាញ់សត្វក្រុមស្ដេចប្រាសនិក្រោធមគ្គរាជនិងក្រុមប្រាសសាខៈបានស្ថិតនៅក្នុងព្រៃអធានដែលមនុស្សទាំងអស់បានឡោមព័ទ្ធព្រះរាជាទ្រង់មានព្រះទ័យរីករាយ
ហើយបានសម្លឹងមើលពួកប្រាសក្នុងអោឈានក៏បានទតឃើញនៅប្រាសពីរគឺនិក្រូធមឹករាជនិងសាខៈដែលមានពណ៌ល្អដូចមាសទ្រង់ក៏ឲ្យអភ័យដល់សត្វទាំងពីរនោះចាប់តាំងពីពេលនោះមកពេលខ្លះព្រះរាជាក៏ទ្រង់បរបាញ់សត្វដោយព្រះអង្គឯងពេលខ្លះចុងភៅទៅបរបាញ់សត្វយកមកធ្វើក្រយាហាថ្វាយព្រះរាជាក៏មានពួកប្រើទាំងឡាយពេលឃើញនៅធ្នូតែងតែភិតភ័យតក់ស្លុតនឹងសេចក្តីស្លាប់ហើយរត់ចុះរត់ឡើងស្វែងរកទី4សត្វខ្លះក៏មានរបួសសត្វខ្លះទៀតក៏ស្លាប់ក្រោយមកពួកប្រើទាំងនោះបានយករឿងភ័យខ្លាចនេះទៅពិគ្រោះជាមួយនឹងនិក្រូធមឹករាជតាមដំណើររឿងប្រះព្រះពោធិសត្វបានយករឿងនេះទៅពិគ្រោះជាមួយនឹងប្រះសាខៈដោយពោលថាមនាលសំឡាញ់ប្រះប្រះជាច្រើនតែងតែវិនាសហើយស្លាប់តែម្ខាងម្ខាងហេតុនេះយើងត្រូវតែដាក់វេនដល់បរិវារខាងខ្ញុំនិងខាងអ្នកដោយប្រចាំវេនថាសត្វណាដែលត្រូវស្លាប់ត្រូវពាក់ចងក្រងត្រង់កហើយទៅដេកចាំនៅកន្លែងពិឃាតតែម្ដងកាលបើធ្វើយ៉ាងនេះសត្វដតីនឹងមិនលំបាកភិតភ័យរត់គេចចុះឡើងឡើយសត្វប្រាសាខៈក៏ទទួលយកនៅសំណើនេះតាំងពីនោះមកប្រាសណាដែលដល់វេនត្រូវពិឃាតប្រាសនោះត្រូវពាក់ចងក្រងត្រង់កហើយដើរទៅដេករងចាំនាយចុងភៅនៅកន្លែងពិឃាតដោយគ្រឿងសម្គាល់នេះព្រះរាជាក្តីនាយចុងភៅក្តីដែលមកសម្លាប់សត្វធ្វើជាក្រយាហាតែងតែសម្លាប់សត្វដែលពាក់ចងក្រងសម័យថ្ងៃមួយវេនប្រះញីមួយដែលមានកមកដល់នាងមានឈ្មោះថាមគ្គធេនុត្រូវជាបរិវាររបស់ប្រះសាខៈប្រះញីនោះបានចូលទៅរកប្រះសាខៈហើយពោលថាបបពិតលោកម្ចាស់នាងខ្ញុំមានកត្រូវចូលទៅកាន់វេនដូច្នេះខ្ញុំត្រូវតែស្លាប់ដល់ទៅ2នាក់សូមលោកអង្វរលោកម្ចាស់មេត្តាបងអង្វេននាងខ្ញុំមួយរយៈសិនកាលណាខ្ញុំកើតកូនរួចហើយនាងខ្ញុំនឹងទៅកាន់វេនមរណៈជាខាងក្រោយប្រះសាខៈពោលថាយើងមិនអាចផ្លាស់ប្ដូរវេនឲ្យនាងបានទេនាងត្រូវតែកាន់វេនជាដាច់ខាតកាលបើមិនបានទទួលការអនុគ្រោះពីប្រះសាខៈជាមេប្រះញីនោះក៏ធ្វើដំណើរចូលទៅរកប្រះពោធិសត្វហើយប្រាប់រឿងរ៉ាវទាំងនោះដល់ប្រះព្រះពោធិសត្វប្រះព្រះពោធិសត្វក៏ពោលថានាងចូលទៅចុះយើងនឹងដោះស្រាយបញ្ហាជូននាងលោកប្រលឹមស្រាងស្រាងនិក្រូធមឹករាជពាក់ចងក្រងខ្លួនឯងហើយដើរទៅកាន់ទីពិឃាតនៅពេលដែលចុងភៅមកដល់បានឃើញប្រះមាសដែលមានអភ័យដេកនៅទីនោះក៏ប្រញាប់ទៅក្រាបទូលដល់ព្រះរាជាព្រះរាជាទ្រង់ឡើងព្រះរាជរថមានបរិវារជាច្រើនចូលទៅរកប្រះពោធិសត្វហើយក៏សួរថាមនាលមគ្គរាជក្រែងយើងឲ្យអភ័យដល់អ្នកហើយឬហេតុដូចម្តេចបានជាអ្នកមកដេកនៅទីនេះរងចាំឲ្យគេពិឃាតអ្នកទៅវិញព្រះព្រះពោធិសត្វក៏ក្រាបទូលព្រះរាជាថាបបិទ្ធមហារាជមានប្រះញីមួយមានកត្រូវដល់វេនគេសម្លាប់ដោយខ្ញុំអនុគ្រោះដល់ប្រះញីនោះក៏យកជីវិតខ្លួនមកបដូរចំនួននាងវិញព្រះរាជាទ្រង់មានព្រះរាជអង្ការថាមនាលមគ្គរាជខ្ញុំមិនធ្លាប់ឃើញសោះសូម្បីក្នុងមនុស្សដែលប្រកបដោយករុណាធម៌និងមេត្តាធម៌ប្រកបដូចជាអ្នករកបានដោយកម្រណាស់យើងជ្រះថ្លានឹងអ្នកណាស់អ្នកចូលក្រោកឡើងយើងឲ្យអភ័យដល់អ្នកនិងប្រះញីនោះព្រះពោធិសត្វក៏ពោលថាបបិទ្ធព្រះនរិន្ទរាជព្រះអង្គទ្រង់ឲ្យអភ័យដល់យើងទាំងពីរតែប៉ុណ្ណោះទេឬចុះសត្វដតីតើព្រះអង្គនឹងធ្វើដូចម្តេចព្រះរាជាទ្រង់ត្រាស់ថាមនាលមគ្គរាជសូម្បីសត្វដតីក៏យើងឲ្យអភ័យដែរព្រះព្រះពោធិសត្វសួរទៀតថាបបិទ្ធព្រះមហារាជព្រះអង្គឲ្យអភ័យដល់ប្រើក្នុងអោឈានតែម្យ៉ាងប៉ុណ្ណោះចុះសត្វទាំងឡាយនៅខាងក្រៅអោឈានព្រះអង្គនឹងផ្ដល់អភ័យដែរឬទេព
រះរាជាទ្រង់តបថាមនាលមកករាជសូមបីសัตว์ខាងក្រៅក៏យើងផ្ដល់អភ័យឲ្យដែរព្រះពោធិសត្វទ្រង់បាននៅអភ័យដល់សត្វទាំងអស់រួមទាំងសត្វព្រៃសត្វស្រុកសត្វស្លាបនិងមច្ឆាគ្រប់ប្រភេទព្រះពោធិសត្វបានញ៉ាំងព្រះរាជាឲ្យសមាទានសីល5ហើយដាស់តឿនព្រះរាជាថាបបិទ្ធព្រះមហារាជសូមព្រះអង្គប្រព្រឹត្តនៅធម៌នៅក្នុងមាតាបិតាបុត្រធីតាព្រាហ្មណ៍កហបតីនិងនិគមជនបទកាលព្រះអង្គប្រព្រឹត្តឲ្យស្មើក្នុងបុគ្គលទាំងនោះក្រោយពីបែកធ្លាយរាងកាយទៅព្រះអង្គនឹងទៅកាន់សុគតិទេវលោកព្រះពោធិសត្វបានឲ្យឱវាទដល់ព្រះរាជាយ៉ាងនេះហើយស្ថិតនៅក្នុងអធាននោះ2-3ថ្ងៃក៏នាំបរិវារចូលទៅកាន់ព្រៃវិញចំណែកឯព្រះញីក៏បានកើតកូនមានសម្បល់ស្អាតដូចជាផ្កាកាន់ឯកាកូនប្រះនោះតែងតែទៅលេងនៅក្នុងសំណាក់ព្រះសាខៈមេព្រះញីក៏ពោលទៅកាន់កូនថាចូលអ្នកសែបគប់នៅព្រះនិក្រូតមគ្គរាជប៉ុណ្ណោះកុំនៅជាមួយសាខៈឡើយសេចក្តីស្លាប់ក្នុងសំណាក់ស្ដេចនិក្រូតមគ្គរាជប្រសើរជាងការរស់នៅក្នុងសំណាក់សាខៈពុំប្រសើរឡើយចាប់តាំងពីកាលនោះមកពួកប្រះបានទទួលអភ័យអំពីព្រះរាជាហើយតែងតែទៅស៊ីនៅសន្ទូងរបស់ប្រជារាស្ត្រហើយប្រជារាស្ត្រទាំងនោះក៏យករឿងរ៉ាវទៅក្រាបទូលដល់ព្រះរាជាព្រះរាជាទ្រង់មានព្រះរាជាអង្ការថាយើងមានសេចក្តីជ្រះថ្លានឹងនិក្រូតមគ្គរាជយើងបានប្រទានពរហើយទោះបីជាយើងត្រូវលះបង់រាជសម្បត្តិចោលក៏យើងមិនកែប្រែនៅពាក្យដែលយើងបានបដិញ្ញាហើយនោះឡើយអ្នកទាំងឡាយចូលទៅចុះមិនត្រូវមាននរណាម្នាក់សម្លាប់សត្វទៀតឡើយនិក្រូតមគ្គរាជបានឮរឿងរ៉ាវទាំងនោះក៏កោះប្រជុំពួកប្រាសទាំងឡាយហើយឲ្យឱវាទថាចាប់តាំងពីពេលនេះទៅអ្នកទាំងឡាយត្រូវឈប់ទៅបំពេញជីជន់ស៊ីសន្ទូងស្រូវដំណាំរបស់អ្នកស្រុកទៀតពួកប្រើទាំងនោះក៏នាំគ្នាស្ដាប់តាមពាក្យដាស់តឿនរបស់ប្រើនិក្រូតមគ្គរាជគ្រប់គ្នាហើយលែងចូលទៅស៊ីដំណាំអ្នកស្រុកទៀតបន្ទាប់មកមនុស្សទាំងអស់ទាំងមនុស្សទូទៅនៅក្នុងនគរក៏បានរស់នៅដោយសុខសាន្តជាដរាបរៀងរហូតមករីឯព្រះពោធិសត្វរស់នៅតាមអាយុកាលរបស់លោកហើយស្លាប់ទៅតាមយថាកម្មចំណែកឯព្រះរាជាទ្រង់សោយទិវង្គតទៅតាមអាយុកាលរបស់ព្រះអង្គដែរព្រះសាស្តាបរមគ្រូនៃយើងទ្រង់ប្រជុំជាដកថាព្រះសាខៈក្នុងកាលនោះបានអន្ទូលកំណើតមកជាភគុទេវទត្តមេប្រះញីមានកជាភគនីមានកនេះឯងរីឯកូនប្រះបានមកជាព្រះកុមារកស្សបៈនេះចំណែកឯប្រះនិក្រូតមគ្គរាជបានយោនកំណើតមកជាតួអង្គតថាគតនេះឯងចប់រឿងនិក្រូតមគ្គជាដក